Hello class. Today we are going to continue our lesson to Unit 3 after the funeral, but here we are still covering Chapter 7 funerals again, okay? បាទសួស្តីបងប្អូនទាំងគ្នាថ្ងៃនេះយើងនៅជំពូកទី7របស់យើងដដែលគឺពិធីបុណ្យសពប៉ុន្តែមេរៀនទី3គឺក្រោយពីពិធីបុណ្យសពឬក៏នៅពេលដែលពិធីបុណ្យសពបញ្ចប់ okay? So before we start this lesson, let's review our homework a little bit, everyone. I'm going to correct the homework for you. So you can also correct if you got it wrong, everyone. And you can try to follow me when I correct, I read and translate it for you. You can repeat, everyone. បាទឥឡូវយើងកែ homework ដែលគ្រូដាក់ឲ្យពីមេរៀនមុនតិចទៅក្នុងកន្លែងនេះយើងកែហើយយើងបកប្រែគ្រូអានយើងអានតាមទៅហើយរៀនបកប្រែតាមទៅ okay? So number 1, a Khmer funeral is both a regular ceremony and part of our ancient culture and tradition. Okay? អញ្ចឹងយើងបកប្រែមកថាពិធីបុណ្យសពរបស់ខ្មែរគឺ both កន្លែងនេះយើងប្រែថាទាំងហើយនឹងណាទាំង A ផងទាំង B ផងឬអាទាំងហ្នឹងយើងមិនបាច់ប្រែក៏បានទេថាជា A ផងជា B ផងអញ្ចឹងហ៎អញ្ចឹងយើងប្រែមកពិធីបុណ្យសពរបស់ខ្មែរគឺជាពិធីបុណ្យជាប្រក្រតីជាធម្មតាជាទៀងទាត់ផងនិងជាផ្នែកនៃវប្បធម៌និងទំនៀមទម្លាប់បុរាណរបស់យើងផងអូខេ Number 2, when we attend a funeral we may think about both the person who has died and ourselves យើងដូចគ្នាដដែលយើងមាន both ហើយនឹង and អូខេអញ្ចឹងយើងបកប្រែមកនៅពេលដែលយើងចូលរួមពិធីបុណ្យសពមួយយើងអាចគិតអំពីមនុស្សដែលបានស្លាប់ផងព្រមទាំងគិតអំពីខ្លួនយើងផងអញ្ចឹងណាអូខេ Number 3, a funeral reminds us that we are both alive now and will die one day in the future យើងប្រែមកទៀតថាពិធីបុណ្យសពរំលឹកយើងថាយើងនៅរស់សពថ្ងៃផងហើយនឹងស្លាប់នៅពេលណាមួយឬក៏នៅថ្ងៃណាមួយនៅពេលអនាគតផង Number 4, after a funeral we take away both the bones and ash កន្លែងពីរនេះយើងអាចសរសេរឆ្លាស់គ្នាក៏បានដាក់ bones នៅខាងក្រោយដាក់ ash មកខាងមុខក៏បានតែវាអញ្ចឹងយើងបកប្រែតាមហ្នឹងមកនៅពេលដែលចប់ពិធីបុណ្យសពឬក៏ក្រោយពិធីបុណ្យសពយើងយកទាំងឆ្អឹងផងទាំងផេះផងទៅឆ្ងាយយកចេញអូខេ Number 5, if we want to examine ourselves we should or we ought to or we must examine both our body and our mind កន្លែងចន្លោះទី1នេះយើងមានជំរើស3ទាំងអស់គ្នាយើងដាក់មួយណាក៏បានដែរវាមិនកំណត់ថាមួយណាមួយត្រឹមត្រូវដាច់ខាតទេយើងអាចប្រើមួយណាក៏បាន should ហើយនិង ought to យើងប្រើថាគួរតែដូចគ្នាប៉ុន្តែរូបរាងវាខុសគ្នា should យើងអត់ប្រើ to នៅខាងក្រោយទេប៉ុន្តែ ought to យើងប្រើ ought ត្រូវមាន to ought to កិច្ចសព្ទនៅខាងក្រោយមួយអូខេ must រូបរាងវាដូចទៅនឹង should ដែរគឺខាងក្រោយវាយើងដាក់កិច្ចសព្ទដើមកិច្ចសព្ទធម្មតាប៉ុន្តែវាប្រែផ្សេង should ហើយនឹង ought to យើងប្រែថាគួរតែ must យើងប្រែថាត្រូវតែមែនទេអញ្ចឹងយើងប្រែមកប្រសិនបើយើងចង់ពិនិត្យមើលខ្លួនយើងគួរតែឬក៏យើងត្រូវតែពិនិត្យមើលទាំងរាងកាយរបស់យើងផងនិងពិនិត្យមើលចិត្តគំនិតរបស់យើងផងអូខេ Alright, let's look at our new unit everyone after the funeral ក្រោយពីចប់ពិធីបុណ្យសពSo can you share with the class a little bit about the events that happen after the funerals everyone What do people usually do after the funerals បាទតើទាំងអស់គ្នាអាចចែករំលែកគំនិតរៀងខ្លួនបន្តិចបានទេថាតើជាទូទៅយើងធ្វើអីឬក៏មនុស្សម្នាទាំងពួងគាត់ធ្វើអីនៅពេលដែលមានពិធីបុណ្យសពឬក៏ចប់ពិធីបុណ្យសពទៅអញ្ចឹងនៅក្នុងល្បះដែលយើងកែបាញ់មិញគឺនៅពេលដែលចប់ពិធីបុណ្យសពយើងមានអីគេយើងយក bone and ash away យើងនាំធាតុហើយនឹងផេះដែលសំណល់សល់ពីការបូជាហ្នឹងទៅឆ្ងាយទៅធ្វើស្អីផ្សេងៗចឹងទៅដូចជាយកទៅចាក់ចូលទៅក្នុងស្ទឹងឬក៏ទន្លេឬក៏យកទៅតម្កល់នៅក្នុងកោដ្ឋនៅក្នុងប្រាង្គនៅក្នុងចេតិយចឹងទៅអូខេ Or in our Khmer tradition we usually hold another ceremony the 7th day ceremony or the 100th day ceremony or sometime even the 3 years ceremony okay everyone
ឬក៏នៅក្នុងពិធីទំនៀមទម្លាប់ប្រពៃណីរបស់យើងជាទូទៅក្រោយពីមនុស្សស្លាប់ទៅគេតែងតែមានពិធីបុណ្យគម្រប់7ថ្ងៃគម្រប់100ថ្ងៃឬក៏គម្រប់3ឆ្នាំចឹងមកតាមលទ្ធភាពនៃគ្រួសារដែលអាចចាត់ចែងបានអូខេ Alright, we are going to read the text and listen to the recording about this passage, everyone. But here we've got some new words to learn. Not many new words today, everyone. We've got the word die, die, slap, dead, dead, dead ជា adjective កន្លែងនេះគឺជារូបរាងមួយទៀតរបស់ពាក្យ die ហ្នឹងយើងប្រែថាដែលស្លាប់ឧទាហរណ៍នៅក្នុងល្បះឬក៏ក្នុងអត្ថបទដែលយើងបានធ្លាប់ជួបពីមុនមកយើងប្រើពាក្យ dead body ឬក៏ dead person dead person អ្នកស្លាប់ dead body សាកសពបានន័យថារាងកាយដែលបានស្លាប់អញ្ចឹងយើងប្រែថាសាកសពអញ្ចឹងទៅ death death យើងប្រែថាមរណភាពឬក៏ការស្លាប់ permanent permanent ដែលអចិន្ត្រៃយ៍ដែលស្ថិតស្ថេរដែលគង់វង្សអូខេ peaceful peaceful ណាពីគុណនាមប្រែថាដែលស្ងប់សុខឬក៏ដែលមានសន្តិភាពវាមកពីពាក្យដើមថា peace ប្រែថាសន្តិភាព peace location location ជានាមយើងប្រែថាទីតាំងឬក៏ទីកន្លែងឬក៏ទីតែមួយម៉ាត់អញ្ចឹងមកក៏បានអូខេ truth truth យើងប្រែថាការពិតឬក៏សេចក្តីពិតឬក៏សច្ចភាពវាមកពីពាក្យដើមថា true មែនទេ Alright read again die die dead dead death death permanent permanent peaceful peaceful peace peace location location truth truth okay very good alright here is the text that we are going to read and we have the recording to listen to but before we read and listen everyone we've got 6 true-false statements here. You read through all the statements and decide whether it is true or false by just guessing. Okay? បាទនេះគឺជាអត្ថបទដែលយើងនឹងត្រូវអានទាំងអស់គ្នាប៉ុន្តែមុននឹងយើងអានយើងនឹងអានល្បះ true false នេះមកដើម្បីឲ្យនៅពេលដែលយើងអានចប់យើងឆ្លើយវាបានតែម្ដងមិនបាច់មើលវាភាសាទៀតអូខេ So 1 people usually feel shocked after a death ថាមនុស្សជាធម្មតាមានអារម្មណ៍តក់ស្លុតក្រោយពីមរណភាពអញ្ចឹងកាលណាមានសមាជិកឬក៏មានអ្នកដែលយើងស្គាល់ស្លាប់គឺយើងតែងតែមានអារម្មណ៍ថាតក់ស្លុតឬក៏សោកសៅឬក៏រន្ធត់កន្លែងនេះ shocked Number 2 because we are responsible for suffering it lasts forever responsible យើងប្រែធម្មតាថាទទួលខុសត្រូវមែនទេតែកន្លែងនេះយើងប្រែថាទទួលតែទទេក៏បានអញ្ចឹងយើងប្រែមកថាពីព្រោះតែយើងទទួលរងទុក្ខ suffering នៅក្នុងមេរៀនពុទ្ធសាសនាយើងបានធ្លាប់រៀនហ្នឹងមែនទេវាមកពីពាក្យថា suffer ប្រែថារងទុក្ខទៅពេលកន្លែងនេះជានាម suffering ប្រែថាទុក្ខឬក៏សេចក្តីទុក្ខអញ្ចឹងមកពីព្រោះតែយើងទទួលរងទុក្ខទុក្ខនោះ it ជំនួសឲ្យ suffering ទុក្ខនោះនឹងស្ថិតស្ថេរជាអមតៈអូខេឬក៏នឹងស្ថិតស្ថេរជារៀងរហូត lasts forever last យើងប្រែថាស្ថិតស្ថេរ Number 3 our mind is like a pond full of fish អញ្ចឹងចិត្តគំនិតរបស់យើងគឺប្រៀបដូចជាស្រះមួយដែលពោពេញទៅដោយត្រី Number 4 the fish are dirty ត្រីកខ្វក់ Number 5 the fish are thoughts and feelings jumping about អញ្ចឹងត្រីទាំងនោះប្រៀបបានទៅនឹងចិត្តគំនិត thoughts យើងប្រែថាចិត្តគំនិតឬក៏ការគិតហើយនឹងអារម្មណ៍ដែលលោតចុះលោតឡើង Number 6 the surface of a pool with clean water looks like a mirror ផ្ទៃខាងលើនៃអាងទឹកដែលមានទឹកថ្លាឬក៏ទឹកស្អាតមើលទៅប្រៀបបានដូចជាកញ្ចក់អូខេ So you guess everyone whether each of these statements are true or false អញ្ចឹងយើងទាញមកសិនមកទាំងអស់គ្នាថាតើរបស់នីមួយៗនេះពិតឬក៏មិនពិតតាមការពិចារណារបស់យើងមុននឹងយើងអានអត្ថបទអូខេ Let's do it Alright very good So now let's read the article and listen to the recording all together Chapter 7 Unit 3 After the Funeral
Section A3, read the text. After her husband's funeral, Sari felt very sad. Although Sarin had been ill for some time, his death had come as a shock. 2 months later, it still shocked her. Her mother told her that it was usual, but that it wouldn't continue forever. Nothing's permanent, she said. Sari's mother knew, because her own husband had died many years before. Sari missed Sarn. It wasn't always easy for her to accept that he had gone. I felt the same way, her mother said. I used to go to the pagoda because it's peaceful and quiet there. One day, a monk asked me why I was looking sad. When I told him, he said, "Well, it's only natural, but nothing lasts forever, not even your suffering." Didn't the Lord Buddha teach about suffering? I asked. Yes, he answered. That is the first truth, but he taught 4. The second is that we ourselves are responsible for it. How? I asked. Because we hold on to things, he said. We don't let go. We are afraid. Afraid of what? Asked Sari. Her mother smiled. Afraid of losing ourselves. You see, the monk explained further, our mind is like a deep pond, but, unfortunately, the water isn't clean. Our thoughts and feelings jump about like fish and make it dirty. When we let go of them, however, the pool becomes clear and its surface then is like a bright mirror. On it appears everything in the whole universe, but it remains clean, because nothing actually touches it. This is the original mind. Its location is beyond suffering. That is the third truth. The fourth truth is the path that leads to the location. That is what the monk told me. Well done, everyone. Good job. So please read again and listen as I read it and translate it for you. You can repeat after me, everyone, when I translate the text for you. បាទគ្រូនឹងអានម្ដងទៀតឲ្យបកប្រែអ្នកនរនេះអាចបកប្រែតាមហើយនឹងអានតាមផងមកដើម្បីឲ្យយើងអាចចេះបកប្រែខ្លះៗ So after her husband's funeral, Sari felt very sad. ក្រោយពីពិធីបុណ្យសពរបស់ស្វាមីគាត់អ្នកស្រីសារីមានអារម្មណ៍សោកសៅជាខ្លាំង Although Sun had been ill for some time, his death had come as a shock. ទោះបីជា Sun មានជំងឺមួយរយៈពេលហើយក៏ដោយឬក៏នឹងឲ្យឈឺមានជំងឺហ្នឹងទោះបីជា Sun ឈឺអស់មួយរយៈហើយក៏ដោយមរណភាពរបស់គាត់បាននាំមកនៅក្តីរន្ធត់ជាខ្លាំងអូខេឬក៏មរណភាពរបស់គាត់ធ្វើឲ្យមានក្តីរន្ធត់ក្តីតក់ស្លុតជាខ្លាំង 2 months later it still shocked her 2 ខែក្រោយមកវានៅតែធ្វើឲ្យនាងធ្វើឲ្យគាត់តក់ស្លុតនាងសំដៅទៅលើនឹងគេគឺសារីខាងលើមិញហ្នឹង2 ខែក្រោយមកវានៅតែធ្វើឲ្យអ្នកស្រីសារីតក់ស្លុត Her mother told her that it was usual but that it wouldn't continue forever ម្ដាយរបស់គាត់បានប្រាប់គាត់ថានោះជារឿងធម្មតាទេប៉ុន្តែវានឹងមិនបន្តជារៀងរហូតនោះទេវានឹងយើងដែលយើងនិយាយនេះក៏សំដៅទៅលើគឺសេចក្តីតក់ស្លុតសេចក្តីរន្ធត់របស់អ្នកស្រីសារីហ្នឹងថាវាមិនបន្តជារៀងរហូតនោះទេវាជារឿងធម្មតាក្រោយពីមានមនុស្សស្លាប់អូខេ Nothing's permanent she said ចឹងម្ដាយរបស់គាត់និយាយទៀតថាគ្មានអ្វីដែលអចិន្ត្រៃយ៍ទេគ្មានអ្វីដែលគង់វង្សគ្មានអ្វីដែលស្ថិតស្ថេរនោះទេ Sari's mother knew because her own husband had died many years ago ម្ដាយរបស់អ្នកស្រីសារីបានដឹងដូច្នេះពីព្រោះតែប្តីរបស់គាត់ឬក៏ស្វាមីរបស់គាត់បានស្លាប់ជាច្រើនឆ្នាំមុនអញ្ចឹងគាត់ដឹងហើយអារម្មណ៍ហ្នឹងវាមិនខ្មិចដោយសារតែប្តីគាត់ស្លាប់មុនច្រើនឆ្នាំហើយ Sari missed Sun អ្នកស្រីសារី miss លោក Sun នឹកលោក Sun ខ្លាំងណាស់ It wasn't always easy for her to accept that he had gone វាមិនមែនជារឿងងាយស្រួលនោះទេដែលឲ្យគាត់ទទួលស្គាល់ថាប្តីរបស់គាត់បានចាកចេញទៅបាត់ហើយ I felt the same way her mother said
ម្ដាយរបស់គាត់បាននិយាយថាម៉ែក៏មានអារម្មណ៍ដូចគ្នាដូច្នោះដែរ I felt the same way. I used to go to the pagoda because it's peaceful and quiet there. ម៉ែធ្លាប់ទៅវត្តពីព្រោះនៅទីនោះវាស្ងប់ស្ងាត់ peaceful ក៏យើងប្រែថាស្ងប់ស្ងាត់quiet ក៏យើងប្រែថាស្ងប់ស្ងាត់អញ្ចឹងយើងប្រែតែមួយមកកន្លែងហ្នឹង One day a monk asked me why I was looking sad. ថ្ងៃមួយមានព្រះសង្ឃមួយអង្គបានសួរម៉ែថាហេតុអ្វីបានជាម៉ែមើលទៅដូចជាកើតទុក្ខម្ល៉េះ When I told him, he said, well, it's only natural, but nothing lasts forever. នៅពេលដែលម៉ែពិតលោកមែនទេនៅពេលដែលម៉ែប្រាប់ហ្នឹងភាសាសង្ស្ក្រឹតយើងប្រែថាពិតនៅពេលដែលម៉ែទូលពិតប្រាប់លោកមានសង្កេតការថាមែនហើយញោមនោះវាជារឿងធម្មជាតិប៉ុណ្ណោះប៉ុន្តែគ្មានអ្វីដែលស្ថិតស្ថេរជារៀងរហូតនោះទេ Not even your suffering សូម្បីតែសេចក្តីទុក្ខរបស់ញោមក៏ដោយអញ្ចឹងណា Didn't the Lord Buddha teach about suffering? I asked. ម៉ែក៏បានសួរថាតើព្រះពុទ្ធជាម្ចាស់មិនបានបង្រៀនអំពីសេចក្តីទុក្ខទេឬ Lord Buddha Lord យើងប្រែថាព្រះជាម្ចាស់យើងផ្សំជាមួយ Buddha ទៀតមកព្រះពុទ្ធជាម្ចាស់អូខេ Yes he answered លោកក៏តបថាពោបាទចាស់មែនហើយអញ្ចឹងភាសាលោកយើងប្រើពោអញ្ចឹងមក That is the first truth but he taught four នោះគឺជាសច្ចភាពទី1ប៉ុន្តែព្រះពុទ្ធបានបង្រៀនចំនួន4អញ្ចឹងយើងបញ្ជាក់ឲ្យគ្នាយើងដឹងទាំងអស់គ្នាយើងដឹងបន្តិចព្រោះនៅក្នុងព្រះពុទ្ធសាសនារបស់យើងមានទ្រឹស្ដីមួយយើងហៅថាចតុរារិយសច្ចៈមែនទេបានន័យថាសេចក្តីពិតសច្ចភាពដ៏ខ្ពង់ខ្ពស់ដ៏ប្រសើរចំនួន4ដែលយើងចែកចេញជាទុក្ខអរិយសច្ចៈសមុទយៈអរិយសច្ចៈនិរោធអរិយសច្ចៈហើយនិងមគ្គអរិយសច្ចៈមែនទេអញ្ចឹងទី1គឺទុក្ខអរិយសច្ចៈគឺកន្លែងនេះដែលគាត់ប្រាប់ហ្នឹងហើយអញ្ចឹងម្ដាយរបស់សារីគាត់នឹងសួរថាតើព្រះពុទ្ធមិនបានបង្រៀនអំពីសេចក្តីទុក្ខទេឬមែនទេអញ្ចឹងព្រះសង្ឃលោកបានឆ្លើយតបថាសេចក្តីទុក្ខហ្នឹងគឺជាអរិយសច្ចៈទី1ដែលលោកបានបង្រៀនប៉ុន្តែលោកមិនមែនបង្រៀនតែមួយហ្នឹងទេព្រះពុទ្ធលោកបានបង្រៀនចំនួន4មែនទេអញ្ចឹងទី1គឺទុក្ខទី2គឺអី The second is that we ourselves are responsible for it អញ្ចឹងទី2គឺថាខ្លួនយើងផ្ទាល់ជាអ្នកទទួលខុសត្រូវចំពោះសេចក្តីទុក្ខនោះបានន័យថាទី2យើងនិយាយមិញគឺសមុទយៈអរិយសច្ចៈសមុទយៈបានន័យថាកំណើតនៃសេចក្តីទុក្ខមែនទេកំណើតនៃសេចក្តីទុក្ខវាកើតមកពីណាវាកើតមកពី ourselves កើតពីខ្លួនយើងជាអ្នកទទួលខុសត្រូវចំពោះសេចក្តីទុក្ខហ្នឹងយើងបើកវងកញ្ចក់ទៅនិយាយកន្លែងហ្នឹងតិចមកថាយើងទទួលខុសត្រូវយ៉ាងម៉េចព្រោះថាយើងម្នាក់សុទ្ធតែមានអវិជ្ជាហើយនិងតណ្ហាមិនអញ្ចឹងយើងមានអវិជ្ជានិងតណ្ហាគឺយើងមានសេចក្តីលោភលន់យើងមានកាមយើងមានកិលេសចឹងមកអញ្ចឹងកាលណាយើងអត់បានលះបង់អាហ្នឹងឲ្យដាច់គឺសេចក្តីទុក្ខនឹងកើតមានចំពោះយើងហើយអញ្ចឹងយើងនឹងឯងជាអ្នកទទួលខុសត្រូវព្រោះយើងអ្នកមានអាទាំងអស់ហ្នឹងយើងអត់បានលះវាអូខេ How ហ្នឹងកន្លែងនេះគេសួរបន្តដូចម្ដេចទៅឬក៏ដោយរបៀបណា I asked អញ្ចឹងម៉ែសួរតែអញ្ចឹង Because we hold on to things he said អញ្ចឹងព្រះសង្ឃលោកបានមានសង្ឃដីកាបន្តថាពីព្រោះយើងប្រកាន់ខ្ជាប់ចំពោះរឿងអ្វីគ្រប់យ៉ាង We don't let go we are afraid យើងមិនលែងទេយើងខ្លាចអញ្ចឹងអ្វីគ្រប់យ៉ាងដែលយើងមានដែលយើងស្រឡាញ់ដែលយើងចង់បានហ្នឹងយើងអត់លែងវាទៅទេព្រោះយើងខ្លាចអូខេអញ្ចឹងគាត់សួរតខ្លាចអី Afraid of what asked Sari បានសួរថាខ្លាចអី Her mother smiled afraid of losing ourselves អញ្ចឹងម្ដាយគាត់ក៏បានញញឹមគាត់និយាយផងថាខ្លាចបាត់បង់ខ្លួនយើង You see the monk explained further Our mind is like a deep pond but unfortunately the water isn't clean ព្រះសង្ឃក៏បានបញ្យល់បន្ថែមថាញោមឃើញទេចិត្តគំនិតរបស់យើងគឺប្រៀបបានដូចជានឹងស្រះដ៏ជ្រៅមួយដែរប៉ុន្តែជាអកុសលទឹកនៅក្នុងស្រះនោះមិនស្អាតទេចឹង unfortunately យើងប្រែថាជាអកុសលឬក៏ប៉ុន្តែស្មើគ្នាហ្នឹងក៏បានដែរតទៀត Our thoughts and feelings jump about like fish and make it dirty ការគិតហើយនឹងអារម្មណ៍របស់យើង
លោតចុះលោតឡើងប្រៀបបានដូចជាត្រីដូច្នោះដែរហើយធ្វើឲ្យទឹកកខ្វក់ it ជំនួសឲ្យ water ខាងលើនេះនិយាយថាចិត្តគំនិតរបស់យើងប្រៀបបានដូចជាស្រះទឹកប៉ុន្តែទឹកនៅក្នុងស្រះហ្នឹងវាអត់ស្អាតដោយសារតែមានអីដោយសារតែមានចិត្តគំនិតយើងនេះវាគិតរវល់រវាយវាលើតលោតចុះលោតឡើងប្រៀបបានដូចជាត្រីនៅក្នុងស្រះហ្នឹងវាលោតចុះលោតឡើងធ្វើឲ្យទឹកកខ្វក់យល់ទេ so when we let go of them however the pool becomes clear and its surface then is like a bright mirror យើងប្រែពី however មុនប្រែថាទោះបីជាយ៉ាងណាក៏ដោយឬក៏ប្រែខ្លីថាប៉ុន្តែអញ្ចឹងណាប៉ុន្តែនៅពេលដែលយើងលែងវាចោលលែងនឹងលែងអា them នឹងជំនួសអីជំនួសឲ្យ thoughts and feelings យើងលែងការគិតនឹងលែងអារម្មណ៍នឹងចោលបើបានន័យថាយើងឈប់ប្រកាន់ខ្ជាប់នៅគំនិតដែលយើងធ្លាប់មានទាំងឡាយចោលបើប្រៀបជាមួយត្រីថាត្រីនឹងវាលោតឈប់លោតចុះលោតឡើងឃើញទេស្រះទឹកនោះខ្លាយមកជាថ្លាវិញហើយអញ្ចឹងផ្ទៃខាងលើរបស់វាក៏ប្រៀបបានដូចជានឹងកញ្ចក់ដ៏ភ្លឺដ៏ថ្លាមួយដែរអូខេ On it appears everything on the whole universe but it remains clean because nothing actually touches it នៅលើផ្ទៃទឹកនោះអ្វីៗគ្រប់យ៉ាងនៅក្នុងចក្រវាឡទាំងមូលក៏បង្ហាញរូបរាងឡើងឬក៏លេចរូបរាងឡើងប៉ុន្តែវាក៏នៅតែស្អាតដដែលវានឹងសំដៅទៅលើផ្ទៃទឹកនោះនៅតែស្អាតដដែលពីព្រោះគ្មានអ្វីប៉ះផ្ទាល់ជាមួយនឹងផ្ទៃទឹកនោះទេអញ្ចឹងនិយាយភ្ជាប់ពីខាងលើឲ្យយល់ពីខាងលើមកថានៅពេលដែលទឹកថ្លាប្រៀបបាននឹងចិត្តស្អាតដែរចិត្តស្អាតឬក៏ទឹកថ្លាហ្នឹងវាប្រៀបបានដូចជាកញ្ចក់អញ្ចឹងកញ្ចក់នៅក្នុងស្រះមួយនៅពេលដែលមានអ្វីក៏ដោយនៅក្នុងចក្រវាឡរបស់យើងដែលកាត់មកលើផ្ទៃទឹកហ្នឹងវាឆ្លុះមកនៅលើផ្ទៃទឹកហ្នឹងគ្រប់ទាំងអស់ប៉ុន្តែទឹកហ្នឹងវានៅតែស្អាតដែរព្រោះថាវាឆ្លុះមែនប៉ុន្តែវាអត់បានប៉ះផ្ទាល់នឹងទឹកធ្វើឲ្យទឹកហ្នឹងកក្រិចទេអូខេ This is the original mind នេះគឺជាគំនិតដើម Its location is beyond suffering ទីតាំងរបស់វាគឺនៅហួសផុតពីសេចក្តីទុក្ខ beyond នៅពីលើនៅផុតពីអូខេទីតាំងរបស់វានៅផុតពីទុក្ខ That is the third truth នោះគឺជាសច្ចភាពទី3 The fourth truth is the path that leads to that location សច្ចភាពទី4គឺជាផ្លូវដែលនាំទៅកាន់ទីតាំងនោះ That is what the monk told me នោះគឺជាអ្វីដែលព្រះសង្ឃលោកបានប្រាប់ម៉ែអញ្ចឹងយើងមើលកន្លែងនេះបន្តិចទៀត Third truth ការពិតឬក៏សច្ចភាពទី3ដែលយើងនិយាយតពីខាងលើមិញសច្ចភាពទាំង4របស់យើងមានទុក្ខសមុទយៈនិរោធហើយនិងមគ្គមែនទេសមុទយៈគឺជាកំណើតទុក្ខបានន័យថាវាកើតមកពីយើងខ្លួនឯងហ្នឹងយើងមានអវិជ្ជាយើងមានតណ្ហាវានាំឲ្យមានទុក្ខទី3គឺនិរោធបានន័យថាទីរំលត់ទុក្ខគឺកន្លែងនេះយើងសំដៅទៅលើនិព្វានហ្នឹងហើយយើងទៅដល់និព្វានគឺយើងរំលត់ទុក្ខបានហើយប៉ុន្តែដើម្បីទៅដល់និព្វានយើងត្រូវមានសច្ចភាពទី4គឺ path បានន័យថាមគ្គអរិយសច្ចៈគឺផ្លូវទៅកាន់ទីរំលត់ទុក្ខផ្លូវទៅកាន់និព្វានហ្នឹងហើយដែលយើងតែងតែបានអាននៅក្នុងមេរៀនពុទ្ធសាសនាគឺអីគេអដ្ឋង្គិកមគ្គបានន័យថាផ្លូវកណ្ដាលទាំង8ការប្រព្រឹត្តជាកណ្ដាលទាំង8ចំណុចហើយយើងទៅស្រាវជ្រាវនឹងបន្ថែមដើម្បីឲ្យយើងចេះចំណេះដឹងហ្នឹងជាភាសាអង់គ្លេសនេះយើងមានចំណេះដឹងខាងពុទ្ធសាសនានេះភាសាអង់គ្លេសយើងអាចស្គាល់បានតិចៗហើយមែនទេ Okay I hope you get it everyone and if you don't get it you can play the video back again and listen again okay បើអត់ទាន់ទេយើងអាចខាវីដេអូមកក្រោយហើយមើលការបកប្រែរួមម្ដងទៀតមកក៏បានដែរឬយើងទៅស្រាវជ្រាវបន្ថែមហើយនឹងហ្វឹកហាត់បន្ថែមទៅ Okay so now let's us correct our exercise in section A everyone the true false so number 1 people usually feel shocked after a death ចឹងជាធម្មតាមនុស្សតែងតែមានអារម្មណ៍តក់ស្លុតក្រោយពីមរណភាព so is it true or false everyone it is true alright number 2 because we are responsible for suffering it lasts forever ពីព្រោះតែយើងទទួលរងទុក្ខសេចក្តីទុក្ខនោះវានឹងស្ថិតស្ថេរជាអមតៈជារៀងរហូត is it true it is false okay វាអត់ត្រូវទេអញ្ចឹងចម្លើយត្រូវវាមិន
ទោះបីជាវាទទួលរងទុក្ខមែនប៉ុន្តែទុក្ខហ្នឹងវាមិនគង់វង្សស្ថិតស្ថេរជាអមតៈទេដោយសម្ដីរបស់ម្ដាយសារីដែលព្រះសង្ឃប្រាប់គាត់ហ្នឹងថាម៉េចថា nothing lasts forever អូខេគ្មានអ្វីដែលស្ថិតស្ថេរជាអមតៈទេ not even your suffering សូម្បីតែសេចក្តីទុក្ខរបស់អ្នកក៏ដោយ 3. Our mind is like a pond full of fish ត្រូវទេចិត្តគំនិតរបស់យើងប្រៀបទៅវាដូចជាស្រះទឹកមួយដែលពេញទៅដោយត្រី it's true right 4. The fish are dirty is it true it's false the fish are not dirty but when it jump around it makes the water dirty right ត្រីខ្លួនវានឹងវាអត់កក្រិចទេមែនទេប៉ុន្តែសកម្មភាពដែលវាធ្វើហ្នឹងវាលោតចុះលោតឡើងនៅក្នុងស្រះហ្នឹងវាធ្វើឲ្យស្រះទឹកហ្នឹងកខ្វក់កក្រិចអញ្ចឹងមក 5. The fish are thoughts and feelings jumping about អញ្ចឹងត្រីប្រៀបបានជាចិត្តគំនិតហើយនឹងអារម្មណ៍ដែលលោតចុះលោតឡើង it's true okay next the final one the surface of a pool with clean water looks like a mirror it's true right អញ្ចឹងផ្ទៃខាងលើនៃអាងទឹកដែលមានទឹកថ្លាប្រៀបដូចទៅនឹងកញ្ចក់មួយដូច្នោះដែរ okay very good go on then everyone section B complete the statements so here you can read the text again everyone and try to complete the statements with the information from it មកកន្លែងនេះយើងបំពេញល្បះដោយយកព័ត៌មានចេញពីក្នុងអត្ថបទដដែលទេអញ្ចឹងដូច្នេះយើងត្រូវអានព័ត៌មានម្ដងទៀតហើយ but before we read everyone we've got 5 statements here so number 1 Sari's mother knew that her wouldn't last forever អញ្ចឹងថាម៉េចម្ដាយរបស់សារីដឹងថាស្អីមួយរបស់គាត់នឹងមិនគង់វង្សជារៀងរហូតនោះទេ Number 2 her mother used to go to the pagoda because she couldn't accept that and felt something ម្ដាយរបស់គាត់ធ្លាប់ទៅវត្តពីព្រោះគាត់មិនអាចទទួលបានទេថាអីហើយគាត់មានអារម្មណ៍ថាយ៉ាងម៉េច Number 3 the first truth that the Buddha taught is that សច្ចភាពទី1ដែលព្រះពុទ្ធលោកបានបង្រៀនគឺថាអីគឺថាមានអីយើងសេតាមហ្នឹងមកណា 4 we create suffering when we permanent យើងបង្កើតឲ្យមានសេចក្តីទុក្ខនៅពេលដែលយើងអីគេអចិន្ត្រៃយ៍ Number 5 the third truth is that suffering is and that we can អីគេគឺថាការពិតឬក៏សច្ចភាពទី3គឺថាទុក្ខគឺវាយ៉ាងម៉េចហើយថាយើងអាចអីគេ Okay so now you read the text again while you read you can pause the video when you are ready we come back and we'll correct all together so let's go Very good then. Well, let's look at the answer altogether, everyone. As I read and translate it for you, you can repeat. តែយើងកែទាំងអស់គ្នានៅពេលដែលគ្រូកែហើយនឹងគ្រូបកប្រែយើងអាចបកប្រែតាមតិចទៅដែរណា Okay, number 1. Sari's mother knew that her suffering wouldn't last forever. Okay? អញ្ចឹងម្ដាយរបស់សារីដឹងថាសេចក្តីទុក្ខរបស់គាត់នឹងមិនស្ថិតស្ថេរជាអមតៈនោះទេជារៀងរហូតនោះទេ Number 2 her mother used to go to the pagoda because she couldn't accept that her husband had died and felt sad about it នឹងប្រែមកទៀតមកថាម្ដាយរបស់គាត់ធ្លាប់ទៅកាន់វត្តពីព្រោះគាត់មិនអាចទទួលបានទេថាប្តីរបស់គាត់បានស្លាប់ហើយក៏មានអារម្មណ៍សោកសៅចំពោះមរណភាពនោះ it ចឹងជំនួសឲ្យអាមក clear មុខនេះ her husband had died នេះការដែលប្តីគាត់ស្លាប់នឹងអញ្ចឹងគឺមរណភាពរបស់គាត់នឹង Number 3 the first truth that the Buddha taught is that there is suffering មែនទេ
ចឹងការពិតឬក៏សច្ចភាពទី1ដែលព្រះពុទ្ធទ្រង់បានបង្រៀនគឺថាមានសេចក្តីទុក្ខអរិយសច្ចៈទី1របស់យើងគឺទុក្ខអរិយសច្ចៈមែនទេចឹងគឺមានកំណើតមានទុក្ខ Number 4 we create suffering when we hold on to things that are not permanent បានន័យថាយើងបង្កើតយើងធ្វើឲ្យមានទុក្ខនៅពេលដែលយើងប្រកាន់ខ្ជាប់ទៅនឹងអ្វីដែលវាមិនស្ថិតស្ថេរមិនអចិន្ត្រៃយ៍ 5 the third truth is that suffering is not permanent and that we can escape from it អូខេអញ្ចឹងសច្ចភាពទី3គឺថាសេចក្តីទុក្ខវាមិនអចិន្ត្រៃយ៍ទេវាមិនគង់វង្សទេហើយថាយើងអាចគេចចេញពីវាបានគេចចេញពីសេចក្តីទុក្ខនោះបានអូខេ Very good then everyone so our today's lesson is about to finish but before we finish I've got something for you to do at home because we still have section C here that we haven't finished yet okay បាទមេរៀនរបស់យើងសន្មតតែចប់ប៉ុណ្ណឹងប៉ុន្តែយើងនៅមានការងាររៀនបន្ថែមទៀតទាំងអស់គ្នាដោយសារមេរៀនរបស់យើងគឺអត្ថបទដែលយើងបានអាននេះយើងមើលទៅវាសុទ្ធតែជាសម្ដីមែនទេសម្ដីសន្ទនារវាងសារីជាមួយម្ដាយគាត់ហើយនិងម្ដាយគាត់ជាមួយនឹងព្រះសង្ឃទៀតអញ្ចឹងកន្លែងហ្នឹងវាតាក់ទងទៅនឹងការប្រើប្រាស់សម្ដីផ្ទាល់ឬក៏សម្ដីរាយការណ៍ដែលយើងហៅថា direct and reported speech okay So when you get home please watch the video on direct and reported speech that I posted in the description below everyone បាទនៅពេលបាទអញ្ចឹងនៅពេលដែលយើងទៅផ្ទះវិញសូមបងប្អូនអានមេរៀនឬក៏មើលវីដេអូអំពី direct ហើយនិង reported speech គឺសម្ដីផ្ទាល់និងសម្ដីរាយការណ៍ដែលគ្រូបាន post នៅក្នុង description នៅខាងក្រោមអញ្ចឹងមើលវាមកមើលឲ្យយល់ទៅយើងអាចធ្វើ quiz នៅខាងក្រោមវីដេអូ direct ហើយនិង reported speech នឹងផងឬក៏យើងអាចធ្វើបង្ហើយ section C ដោយខ្លួនឯងផងអូខេប៉ុន្តែ section C ហ្នឹងវាជាជំរើសទេយើងធ្វើក៏បានអត់ធ្វើក៏បានតែឲ្យតែយើងមើលអាហ្នឹងឲ្យយល់ហើយយើងធ្វើ quiz នៅក្នុងវីដេអូហ្នឹងមកតើបានអត់ Okay so thank you for watching see you next time everyone have a good day